Oh,
បងប្អូនសិនណាចាំជួបគ្នាទៀតចាព្រោះអីខ្ញុំមានคลิปមានបង្ហោះរូបបង្ហោះអីជួយ like page ខ្ញុំម្នាក់មួយផងហើយជួយ like រូបខ្ញុំម្នាក់មួយផងណាអរគុណច្រើនបងប្អូនទាំងអស់គ្នាស្រឡាញ់បងប្អូន